ប្រធានគូចបបោណជកប្រទេឡារ៉ាន់ផៃបិងរ៉ាល់ដូចបយរ៉មកជាលីពេនេសោចរណាលូបក្លបលណាសាណាក់លិងគីប៉ារ៉ូគីបលែកៃឡងបដូហកទេក្លបបត់គុំជូរគូចងទេក្លបគីឡបនប៉ាវណាក់លិងរ៉ាល់ដូឡបនប៉ាវហកីបអុំកអាតទេបនពិនគូទេកជាមជុងឡានេកជាលកៃជុងអពសោទីអារ៉ាប៊ីដរីកានេកជាលកៃជុងហកទេកចាកាកដេបងគិនទីហ្វូតបលអពអេស៊ីអាបត់គុំជូរអពសោទីអារ៉ាប៊ីគុំតាហាឌីនបគីគីប៉ារ៉ូគីប៉ាអងនុគីឡរឡងណាក់លិងជុងគួបលីផៃប៉ាត់ជពយរ៉មអំបានបានកូតេកជាលកាជុងអពកទេកដោបាគុំតាណាក្រេងវីគុជបដបដីរវេនីគុជបទិតបាកនេកជកបំតាអំបានបានតេប្រយូគុំជោសបននោណាក្រេងទីគុជបលគុជទាំងហ៊ីរូយរ៉ាល់ដូពរមត្រិនណាក្រេងជុងកនេកគន្ទីកបំតាឡបនប៉ាវបាវ៉ាឡារកលរ៉ាល់ដូឡាដឡៃផរសំកតាហរីដេមូប្លេអោនូស្ណាំបាចោផ្លៃឧបពុនគុលឡាំបារកីប្លេអាគុំតាណាក្រេងជុងឡបនប៉ាវបាឡារ៉ូណាល់ដូឡាឡងបាឡាពិនក្រេបនវ៉ាន់ផៃប៉ាត់ឈុយរ៉មណាក្រេងជុងឧបករណ៍នៃកបសុខមនសៀមនៅរអមដនគីប៉ាក់ពលៀសគីបកំឡាបានយូហកនេះជកបមតាគំតានាក់លេងជុសមរហូលប៉ុនប៉ាវហ៊ីរូអំបាករ៉ូម៉ាកបដេរុកទីមកបូគូចងនេះគិនទីកបមតាកាប្រេសោបាយរណាល់ដូហកនគនគពរឡារ៉កអរផៃឈពយរ៉មបាត់គំជូរឡារ៉កអមលកៃបករ៉ូម៉ាណាំរណាល់ដូអ៊ូដេវេនគីស្តាប្លៀរគីបបិរផាកនេះជកបមតាបគំជូរឧបនសរងហ៊ីរូកហេស្ត្រីជងហ្វូតបលគំតានាក់លេងជុសមរហូដាងនុឌីតិកបាសាស៊ីសៀនហាសាវរ៉ាល់ដូនចងថាណោណកកំលេកហ្វូតបលណាក់លេងជុងសៃស៊ីនឧបកវនត្រេនឡានីវនពលេកាយរ៉ាល់ដូបកទីមកជុងណមហាគីពរគីបាល់លិនណោរ៉ាល់ដូដងណបកក្លបរ៉ាម៉ាឌ្រីដណាក់លេងជុសមរហូលេយវនកូជូបាត់គំជូរណាក់លេងរ៉ាល់ដូហាកពរបលកូជូមរហូបកក្លបរ៉ាម៉ាឌ្រីដណាក់ជាត្រីលង្កជុងគីគេឡាវនវរកកបរ៉ាម៉ាឌ្រីដកតាកលាលីកាគំតាហាកនេកគិនទីកបំតាណាក់លេងទីគារងគីកោញត្រីលង្កសៃសៀនបនវរ៉ាប៉តកជិងចប់យករ៉ូម៉ា Foolish one.